បានបន្លែបាន3មុខហើយស្រែកនេះគ្រូសាប់បេះពីព្រឹកមិញនៅរោងនៅខាងនោះហើយបានផ្កាអឺខាត់ណាបានសាឡាត់ហើយឥឡូវនេះស្លាត់ស្រួយ យើង ហើយ មកយកនៅ ត្រប់ទៀត ត្រាប់ត្រាប់ក្រាមត្រាប់ក្រាមនេះបើយើងទុកវាបានល្អមួយអាចខ្ទង់ល្បាក់បាន1គីឡូបងប្អូ អូ ន ថ្ងៃមុនខ្ញុំបោះធំហ่า ចាំមើលអាអាអាមួយនេះធំនេះនេះនេះធំអីនេះ ចា អានេះ1.8ខាំទៅ1គីឡូនេះធ្ងន់ឡើងកដួកនេះ នេះបងប្អូនឃើញទេចានេះបន្លែគ្រួសារណាយើងអត់មានដាំបែបលក្ខណៈបែបយកផលច្រើនដើម្បីទៅលក់ដោយទេតែនៅក្នុងគ្រួសារយើងទេហើយនេះដាំម្ទេស ខែបច្ចុប្បន្នភាពនេះកម្ពស់1ម៉ែត្រទេនេះ តោះមានអីទៀតបន្លែថ្ងៃនេះបន្លែថ្ងៃនេះបានព្រិញហើយនៅនៅអីទៀតដែលយើងអាចប្រមូលផលបន្តទៀតបានអញ្ចឹងកុំភ្លេចដាំបន្លែញ៉ាំទាំងអស់គ្នាបងប្អូននេះផ្ទីញ៉ាំផ្ទីខ្ញុំធំធំណាកាន់តែកាត់កាន់តែផ្ទុំ